សោមជ <Lust> <melod Radio> ូនរឿងត so ្រជាកម្មវងវិញមេភិកទី1វិជ ني វិជ ني អូនជីវិតអូនរងចាំបងប្រៀបដូចនឹងសំណាប់រងចាំទឹកឃ្លៀងខែចាក់កន្លងផុតទៅ ខែថ្មីមកដល់អឯណាទៅពាក្យថារៀបការរបស់បងនោះវិជានីអូនមានវណ្ណៈខ្ពងខ្ពូនណាអ្នកប្រាថ្នាពាក្យរៀបការដោយប្រាថ្នាច័ន្ទថ្លាដែលរះលឺមេឃបងចង់សនសាំលុយចង់រស់នៅក្បែរអូនណានេះជាពាក្យប៉ុនប្រលឹងចិត្តគូពេជីវិតធ្វើដោយមិនស្លាប់ស្នាសោះត្រង់នឹងទូអាចប្រុសត្រូវរត់ចាប់អោបសងសា ដល់ក្តីនៅករលឹកណាដឹងទេនេះជាសំឡេងរបស់អ្នកដឹកនាំរឿងដែលកំពុងតែថតសាច់រឿងនៅលើឆាកខ្វាច់សអកបនេះសមមットកំពុងសោមមនុស្សកំពុងចោមរោមមិលថតកុននេះតួអេកប្រុសជាបារៈក្នុងវ័យ24ឆ្នាំរូបរាងសែនសង្ហាអស្ចារ្យមែនរវងមុខវិញស្របមុនស្នេហតត្រជាកំរោរកបានកែវភ្នែកមុតស្រួយ ក្រាម៉ាកពូសំនឹងបបោមាត់ប្រែកញញឹមជាប់ចិននិចជីវិតជាឈ្មោះរបស់គេពិតប្រាកដហើយតារាឯងដែលកំពុងតែលើបីឈ្មោះនេះថត់រឿងណាក៏ដាក់ឈ្មោះគេពិតប្រាកដដែរគឺគេមិនដូចឈ្មោះចែងទេជីវិតជាឈ្មោះដែលមានអត្ថន័យបង្កប់ដោយរសជាតិគ្រប់បែបយ៉ាងសម្រាប់រូបគេផ្ទាល់អ្នកកម្ឡោះដ៏មានទឹកដមស្នាយ ញញឹមជារស្មីទឹកដមភ្នែកសែនស្រទន់ធ្វើឲ្យនារីនារីសោះសាលាមួយក្រុមដែលចូលមើលជុំវិញនេះចាញ់សម្រស់ស្នេហ៍ដោយអត្តប្រៀងទុកខ្លះគិតគ្នាថាណែនីហើយទូអាចឌួងជីវិតដែលល្បៃថាដើតួសំរ ocket គ្នានោះអីយីស្អាតណាស់មើលក្នុងកុនចង់ចាញ់ខាងក្រៅទៅទៀតគេល្បៃសម្បើមណាស់ព្រោះសាច់រឿងដែលគេថត គឺតែនៅខ្លួនគេផ្ទាល់សត្វតែបង្កប់នឹងអត្តកម្បាំងរឿងចំណាប់មិនចាញ់ទូឯកគុនកបួយទេបាញ់កំព្លឹងក៏សម្មបែតទៅមនោសញ្ចេតនាក៏ទន់ភ្លន់ឥឡូវនេះឲ្យតែរឿងមានទូឯកជីវិតគឺណែនរងតែម្ដងសង្ហានោះវើយនៅណាទៅមានវិស្ននាបានធ្វើប្រពន្ធទូឯកដស្រស់នេះមានស្លាប់ហើយនេះពុនខ្លួនឯងទៀតមែនទេអឺ គេមានត្អន្ធអីឯងមើលតែឡានគេទៅសត្វតែ موت ថ្មីមិនទាន់មានអ្នកណាជិះផងតួឯកស្រីឈ្មោះវិជិនីអាយុ19ឆ្នាំរបស់នាងដូចជាផ្ការីចនាងជាតារាឯកតើបនឹងល្បីឈ្មោះនាងមានមុខមូលកន្លងរោមភ្នែកជ្រោងត្រូវនឹងគ្រឿងអលង្ការស្រួយខ្លួនទៀតនាងមានសម្រស់ត្រកាលណាស់វិជិនីឬគេសរសើរជីវិតមัทធីតាញញឹមស្រស់ ប្រ উ មានតែនាងទេដែលមានវាសនាជាងគេបានកំលោះរូបស្អាតនេះថ្នាក់ថ្នមនាងគ្រប់ពេលវេលាតាមសាច់រឿងដែលគេលេងជាមួយគ្នាជីវិតសាច់តិចតិចនិយាយមួយមួយមិនចាំបាចាប់ឲ្យទេចាប់តែចុងដៃវាមាននៃជាងចង់រក្សាលក្ខណៈរបស់ខ្មែរនិងស្នេហាបរិសុទ្ធរបស់ជាតិយើងស្និទ្ធស្នាលពេកវាចូលបែបផែន រឿងរបស់អឺរ៉ុបទៅវិញមែនទេបងចាន់ឌីចាន់ឌីសើចហើយតបអូស្រេចតែលើលោកប្រធានទេបានគេសាច់ស្បាយប្រមគ្នាព្រោះជីវិតអ្នកសិល្បៈគឺតែប៉ុណ្ណឹងជីវិតសម្ដែងឆាកបន្តពេលដែលខ្សែភ្នែកគេសម្លឹងចាំវចនីហើយលៀនរងវងដៃចាំទទូលកាយនាងកណ្ដាលរលកសម្ដបប អ្នកចាប់ផ្តឹកថាភ្នែកនាងក្រមុំផ្អែមដូចទឹកឃ្មុំបញ្ជាក់នៅជំរឿចិត្តដូចឆាក់រឿងនោះគឺជារឿងពិតទៅវិញកំឡោះភញាក់ព្រើតតែអ្នករអ៊ូក្នុងចិត្តថាបើនាងវជិនីយកឆាក់សម្ដែងសិល្បៈធ្វើជាការពិននាងច្បាស់ជាយល់ខុសស្រឡះហើយព្រោះជីវិតតាំងចិត្តរួចស្រេចទៅហើយមិនយកប្រពន្ធជានារីសិល្បៈទេ ខ្លួនខ្ញុំស្រឡាញ់សិល្បៈតែខ្ញុំមិនចូចិនមិនដែលយកសិល្បៈកំដរជីវិតឡើយកំឡាចាប់អបចង្កេះស្រីល្អបងវលមួយជុំរួចបោតជ្រមោចនាងវិចាំផ្អែមល្ហែមតាមសាច់រឿងវិជ ني ផ្ដួលកាយទាំងស្រងលើទ្រូងមាននុបនរៈសង្ហាខំខិតឲ្យឆ្ងាយពីនាងបន្តិចតម្រាំតែចាប់ឆាកនេះវាល្ងាចល្ងំមជីវិត ជាមនុស្សតតទៅនឹងសេចក្តីស្នេហាណាគេរៀបចំអីវ៉ាន់រួចក្រវិដៃដាក់ចន្ទឌីស្ពេកកតាមខោអាវតម្រង់ឡានរបស់គេពួកគេចាប់ឆាក់ថត់នៅកំពង់សោមហើយត្រូវទៅថត់បន្តនៅភ្នំពេញវិញយប់នេះពួកគេសំណាក់នៅវិឡាចិត្តមត់សមត់វិជានីរត់តាមពីក្រោយបងជីវិត ខ <coughs> <coughs> ្ញ <coughs> hmm. ុំសុំតើជាមួយដែរមានអូបរិយដៃវិជ ني ខ្ញុំសុំទោះចុះខ្ញុំពុំធ្លាប់ជិះឡានជាមួយនារីទេខ្លាចគេយល់ខុសតូឯកុនដែលបណ្ដាលស្រ័យគ្រប់មកនាំតែអស់តម្លាយនារីដែលដើរជាមួយខ្ញុំទៅវិញវិជ ني ខាមាត់បៃមុខដល់ចែងជាច្រើនដងហើយដែលនាងដើងថាជីវិតរកលេះ ពុំប្រំតាមការពឹងពាក់ឬស្និតស្នាលរបស់នាងចម្ពោះគេទេតែគេគ្មានភាពស្និតស្នាលលើនារីណាដែរគឺជាបុរសដែលមានឫកធមបំផុតក្រៅពីឆាកសម្ដែងសិល្បៈគឺធម្មតាជានិច្ចនាងក្រមុំសែនខ្មាស់ឈរត្រឹងសម្លឹងសំឡាក់ជីវិតពីក្រោយរីឯចន្ទឌីវិញគេស្រឡាញ់ទូឯកកុនដល់សុភារនេះខំយកចិត្តទុកដាក់ ក្របពេលវេលាជីលានជម្រើខ្ញុំទៅវជនីនិកខឹងនឹងជីវិតវជនីក៏ប្រមឡើងលានជាមួយចិនឌីទាំងមុខក្រញើជីវិតចោតលាននៅមុខផ្ទះលំហើយឡើងទៅលើផ្ទះដែលមានក្រុមអ្នកសម្ដែងទូផ្សេងៗកំពុងនៅជុំគ្នាគេកំពុងជជែកគ្នាលេងពីនេះពីនោះឃើញជីវិតចូលទៅដល់ពួកគេ កាត់វាជាងស្រអាតູ້មកហើយឆាប់ងឹបក្រុមពួកយើងល្អណាស់កូនចៅតູ້អ្នកលេងនាំគ្នាអស់សំណើចហើយក្រាន់មកសិនចុះចាំមើលឆាកត្រូវវាយខ្ញុំលេងឲ្យអស់ដៃម្ដងមិញឧបករណ៍ស្អាតញាក់ស្មាតដាក់សាក់មើលតើហ៊ានដាក់ជិ ច <rPIANN2> <coughs> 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 ា <coughs> kye, li, ំប <coughs> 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 <Mấy>? ាច់ជិះសងវិញហើយឲ្យដាច់សាច់រឿងសិនចុះពួកគេនាំគ្នាសើចក្អាកក្អាយគណៈនោះថៅកែកុនសាលីក៏មកដល់ពួកគេស្ងាត់ bmod ថៅកែតែស្មារតីជីវិតស្រាលស្រាលយ៉ាងស្និទ្ធស្នាលបំផុតមិនថតចាប់វគ្គទី2ហើយឬជីវិតបានរួចហើយលោកអ៊ំពួកយើងត្រូវទៅភ្នំពេញវិញ said នេះហើយល្អណាស់កិច្ចការអ្វីៗអ៊ុំទុកដាក់លឺឯងទាំងស្រងអ៊ុំគ្មានកូនចៅឯណាជាទីសង្ឃឹមទេបានលោកអ៊ុំគំព្រួយអីអ៊ុំទៅហើយឯងនាំគ្នាទៅភ្នំពេញមុនអ៊ុំទៅអ៊ុំជូនអ៊ុំស្រីឯងដើរលេងឲ្យបានសប្បាយបន្តិចសិនបានមាននົບតាមើលឡានថៅកែចេញទៅដល់ក្តីគោរព មកពោពេញដោយករណនាអ្នកចាំមិនភ្លេចទេមានតែលោកអ៊ុំសាលីទេដែលស្គាល់តម្លៃមនុស្សមួយឆ្នាំមុនអ្នកជាក្មេងកំប្រានៃមជ្ឈិមមណ្ឌលក៏មកអ្នកដើរសំការងារធ្វើគ្រប់ទីកន្លែងតែត្រូវគេបដិសេធព្រោះអ្នកក្ររហាមគ្មានលុយជាសំណ وق ឫជាជនទុរគតម្នាក់ស្គាល់អស់ហើយឫជាជួចជတ်ជាពិសេស រកពេជ្រមាងឆ្មៃរបស់ស្រីត្រកូលខ្ពស់មានតែលោកសាលីទេពេលអ្នកចូលទៅសំពះសំការងារធ្វើនៅក្រុមហ៊ុនលោកស្រាប់តែលោកសាលីមានนิสัยអណិតទទូលយកជីវិតឲ្យដើតខ្លួនឯងទៀតផងហើយព្រមទទួលស្នាដៃនៃបុនរបស់អ្នកដែលអ្នកនិពន្ធលេងក្នុងពេលមានទុកកង្វល់យកមកថតជាសាច់រឿងរហូតល្បៃលបាញពោះពីការស្មាន នៅរាសង្ហាបានលបៃទូលំទូលាយក៏ដោយសារតែថើកែឯលោកសាលីវិញបានប្រាក់ចំណែងរាប់លានក៏ព្រោះតែចេះមើលមនុស្សតែលោកសាលីអភ័ព្វគ្មានកូនអ្នកស្រីក៏ຕົករាប់ឆ្នាំទៅសុំកូនស្រីពីកន្លែងក្មេងកំប្រែបានមួយយកមកចិញ្ចឹមពេញក្រមុំស្រាប់តែលួយទ្របសំបានរត់តាមសង្សាបានព្រោះនាងខាំងលោកសាលីពុំព្រមរៀបការឲ្យ ប្រុសនោះមានជីវិតជាជនអាវាសឯតើបលោកនិងលោកស្រីឆ្អែតចិត្តខឹងខ្លួនឯងអភ័ព្វកូនក៏ຕົកតាល់តែឈឺតើបលោកសាលីនៅនាមភរជិយាដើលេងដើម្បីបន្លប់ទុកហើយកិច្ចការនានារបស់ក្រុមហ៊ុនភិបយុនលោកຕົកដាក់លើជីវិតទាំងអស់ព្រោះគេជាមនុស្សទៀងត្រង់គួរឲ្យទុកចិត្តណាស់សពថ្ងៃលោកຕົកជីវិតដូចជាកូនក្មួយទៅហើយ ចំណែកអ្នកកំឡោះវិញក៏ស្រឡាញ់គរុបលោកអ៊ំប្រុសអ៊ំស្រីស្មើនឹងអ្នកមានគុណដែរអ្នកគ្មានគំនិតកັບគេងទ្របសម្បត្តិរបស់លោកតេលោកជិះអ្នកផ្ដល់អនាគតថ្មីឲ្យអ្នកឲ្យបានរុងរឿងដល់សពថ្ងៃលោកថើបកែតើផុតជីវិតចាត់ចែងឲ្យក្រុមរបស់អ្នករៀបចំប្រដាប់ប្រដាជាបណ្ដើបណ្ដើព្រោះស្អែកនេះត្រូវត្រឡប់ទៅភ្នំពេញវិញហើយ ងូតទឹករួចម៉ោង7យប់លមុំជីវិតអបគីតាមកដេញប្រាប់ឆ្នេរសមុទ្របណ្ដែតអារម្មណ៍ទៅឆ្ងាយសែនឆ្ងាយជីវិតជាបរមអ្នកដែលចេះគ្រប់យ៉ាងវ័យតប់ចម្រៀងតន្ត្រីសំនឹងដើរទូឯកメนអ្នកកំឡោះស្រឡាញ់ជីវិតសិល្បៈណាបានន័យថាចិត្តអ្នកតົນพลន់តែមីអ្នកបន្តិចដែរ ព្រោះធ្លាប់ឆ្លងកាត់ការចែកຈັດគ្រប់បែបយ៉ាងតាំងតើពីតូចមកមនុស្សដេញបន្តបត់ចំណូលរិត្រីវិរុសក្រលួចជើងឈានមួយមួយរលកសមុទ្រតូចតូចក្នុងពេលរិត្រីបាក់បោកមកលឿនជើងនេះអ្នកលេងគីតារសាត់កាត់អត្រីតព្រៀបបាននឹងតន្ត្រីសួរបំពេអារម្មណ៍មនុស្សមនុស្សសេចក្តីតនាកំពុងតែផ្អែមល្ហែម ជាមួយនឹងធម្មជាតិដ៏ស្រទន់ជើងអ្នកឈានដោយមិនដឹងខ្លួនសំដៅផ្ទាងថ្មដែលកំពុងបង្ឧឌ្ឍខ្លួនយ៉ាងសង្ហានៅកណ្ដាលផ្ទៃតึกដែលមានសន្តានដូចមាត់ក្រពើហាអ្នកសម្លឹងទៅចន្ទ្រីដែលរះលើមេឃសែនឆ្ងាយស្រាប់តែមានนົບក្រលិចឃើញស្រមោលទូចមួយលោតពីលើថ្មក្រពើទៅក្នុងតึกសម្បត្តិកំឡោះភញាក់ព្រើត អានមនុស្សឫឡូតទឹកសម្រាប់ខ្លួនជីវិតទម្លាក់กีតាចោលដោះអាវហក់ទឹកប្រូងទៅជួយស្រង់នាងឃ្លៀមពេលយប់រលកពំសើខ្លាំងតែទឹកជ្រៅគួរសំធ្វើឲ្យប្រានកែទាំងពីរជ្រមុជជ្រមុលចូលគ្នាកំឡាទទូលអារម្មណ៍ថាត្រង់នាងពើងស្រួយសឹងតែធ្លុះត្រង់ណេះដល់បៃដងទៅហើយក្នុងចិត្ត ស្រាវផ្លែកៗព្រោះអ្នកពុំធ្លាប់ស្គាល់តតែសោះពុំធ្លាប់ស្្និទ្ធស្នាលរបៀបនេះជាមួយស្រីណាមាណែគេពុំអាចបន្តចរន្តគំនិតខុសធម្មតាទេព្រោះរូបគេពេលនេះកំពុងមានធុរៈចាំបាច់ត្រូវតែជួយជីវិតនាងសិនជីវិតអបនាងរងគ្រោះហើយតតែដល់ស្នេហ៍ខ្ចាច់នាងឆ្លក់ទឹកប្រកាច់សងដែកខ្ចូលកំឡា ខំជួយរិតឲ្យនាងទម្រាំតែបានស្រួលស្រីរងគ្រូស្ទុះងើបខាត់ចេញបន្តិចពីត្រង់អ្នកកំឡោះហាក់អៀនប្រៀនក្រោមរះស្ម័យច័ន្ទជីវិតសម្លឹងនាងផាំងព្រោះនាងក្រមុំនីស្អាតណាស់ស្អាតដោយស្រីកាត់អឺរ៉ុបសក់វ៉ាល់ក្តោបបង្ហាញខ្ទង់ជ្រមោស្រួយល្អគ្រឿងអលង្ការស្រួយពេញខ្លួនបែតទៅសម្លៀកបំពាក់វិញខោរើបបង្ហាញរាងស្រឡូន អៅវិលកោជ្រៅបង្ហាញច្រឡងសដានមូលក្លំស្រីស្រស់អាយុប្រហែល20ឆ្នាំសរុបមកនាងស្អាតណាស់ហើយបែបផែនជីវិតត្រីក្នុងត្រកូលរងរឿងទៀតផងមិនសាមមានវិបត្តិដល់ឋានៈសម្រាប់ខ្លួនសោះអៅទៅទឹកបង្ហាញរឿងល្អរបស់នាងស្ទើរតែទាំងអអស់ចំពោះផ្នែកជីវិតមានឧបសង្ហាកិច្ចផ្នែកចេង ព្រោះខ្លាចវាមិនសម្មនិងអង្គយ៍ពីនិតផែនត្រង់ដល់រលឹបនេះស្រីស្រស់គតុបមុខបែកខ្នងដាក់មេនុបស្មាញយតិចៗព្រោះនាងយំកំឡាប្រញាប់អង្រួនស្មានាងតិចៗអ្នកនាងមានរឿងអីបានជាមកសម្រាប់ខ្លួនអញ្ចឹងនៅខ្មែងណាស់អីក៏ប្រញាប់អស់សង្ឃឹមខ្លាំងម្លេះស្រីល្អងើបមុខវិច័យទាំងខ្សឹកខ្សួលបងជួយធ្វើអី ខ្ញុំមិនចង់រសទេរសជាកូនអ្នកមានគ្រប់ក្រាន់ម្នាក់ដែររឿងទ្របសម្បត្តិតែខ្វះសុភៈមង្គលតាមផ្លូវចិត្តខ្ញុំចង់តែស្លាប់តើបចប់នៅឲ្យໄວដែរខ្ញុំធុញទ្រាន់ជីវិតក្រវីក្បាលយកខុសហើយអ្នកនាងមនុស្សដែលរស់នៅក្នុងលោកមានទុកគ្រប់រូបមិនថាគេឬខ្ញុំទេចំណុចសំខាន់គឺយើងហ៊ានសម្រេចហើយតស៊ូ ក្នុងឆាកជីវិតស្ដាប់ខ្ញុំណាสําหรับខ្លួនមិនមែនជាផ្លូវដោះស្រាយទេខ្ញុំធ្លាប់ស្គាល់ទុកហើយច្រើនប្រកាណាស់តែខ្ញុំតស៊ូរហូតដល់អាចរកឃើញអនាគតល្អប្រសើរវិញទាំងនេះសពតែសេចក្តីព្យាយាមជំនះការលំបាកទាំងអស់ណាអ្នកនាងក្រមុំជូទឹកភ្នែកញញឹមស្រស់មួយរំពេចភ្នែកនាងបដោតចំកែវភ្នែកដល់អាររបស់យុវជន បងហាញនៅស្នាមអនុសាវរីយ៍ទី1ដល់សែនផ្អែមល្ហែមនាងចាប់ដៃកំលោះយ៉ាងថ្នមអរគុណបងណាដែលបងបានជួយសង្គ្រោះជីវិតខ្ញុំហើយជួយណែនាំខ្ញុំទៀតមានឧបសគ្គស្រោះសម្លឹងភ័ក្រសុភាហើយប្រាប់ខ្ញុំបានទេអ្នកនាងឈ្មោះអីមានរឿងអ្វីដែលដោះស្រាយមិនរួចប្រាប់ខ្ញុំមក ក្រែងខ្ញុំអាចដោះស្រាយបានណាមនាវីឆ្ងោកមុខអឹមអៀនចឹងខ្ញុំឈ្មោះរោស័នតាម៉ាក់ខ្ញុំជាអ្នកមានមុខមាត់ណានៅភ្នំពេញតែគាត់បង្ខំខ្ញុំឲ្យរៀបការជាមួយមនុស្សដែលខ្ញុំមិនស្រឡាញ់ខ្ញុំខឹងណាស់ព្រោះរឿងអ្វីអ្វីគាត់ផ្គាប់ចិត្តខ្ញុំមិនដែលឲ្យខ្ញុំເໜືອដល់រឿងផ្លូវចិត្តបែរជាបង្ខំខ្ញុំ ដល់ខ្ញុំស្លាប់បាត់ម៉ាក់ប៉ានឹងភ្ញាក់ខ្លួនលែងហ៊ានមកខិតបង្ខំកូនតាមទំនៀមទំលាប់ចាស់កម្រិលទៀតហើយជីវិតអស់សំណើចចាំជាគំនិតខ្មែងមែនបើសានស្លាប់បាត់ទៅហើយមានពេលឯណាទៅចាញ់គាត់ទៀតរស់សានក្រហមមុខមួយរំពេចចាខ្ញុំខ្មែងមែនឥឡូវខ្ញុំតើបនឹងភ្ញាក់ខ្លួនបាត់ខ្ញុំមួយអាទិត្យ គាត really ់ប្រហែលជាលែងហ៊ានចំណេះចិត្តខ្ញុំទៀតហើយជីវិតវិចាតិចតិចអញ្ចឹងសានលះបងកំនិតចាស់គម្រិលតើផ្ទះវិញហើយឬចាខ្ញុំឈប់ធ្វើឈួតអញ្ចឹងទៀតហើយកុំតែបងជួយតន់បែបខ្ញុំខ្លាចទៅជាខ្មោចស្រ័យក្រោយពំខាន់តែនរៈអោសំណើចនិងសំដីនាងក្រមុំគេចាប់លើកនាងឡើងសានត្រូវវាសម្រាប់ហើយ แหนងសម្រាប់នៅឯណានាងល្អអោព្រួយចាអគុណបងណាខ្ញុំជួលវិឡាសំណៈនៅចិត្តបងខ្ញុំរត់ចេញពីផ្ទះ5ថ្ងៃហើយបបាមកខ្ញុំភ័យស្លាប់ហើយគាត់មានតែខ្ញុំមួយគាត់អីក៏ដាក់ចិត្តម្លេះគ្រាន់តែរឿងប៉ុណ្្នឹងហ៊ានទៅស្លាប់ខ្លួនក្នុងមួយជីវិតនេះខ្ញុំមិនចូលចិត្តទេ ការបង្ខិតបង្ខំក្នុងរឿងស្នេហានោះពុំមិនសម្លឹងឃើញតែទ្របសម្បត្តិឡើយកំឡោះញញឹមបន្តិចព្រោះអ្នកចូលចិត្តស្រីរបៀបនេះគេដើរទន្ទឹមគ្នាកាត់វាលខ្វាច់មីនុបមើលមុខស្រស់ធីតាសានអាចຕົកចិត្តខ្ញុំបានទេបានជាឃើញនៅក្បែរខ្ញុំកណ្ដាលរាត្រីស្ងាត់បែបនេះរតសាន សាយបង្ហាញថ្មីសកបស់ដោយផ្លុកចាអាចទុកចិតបានទី1បងជាអ្នកសង្គ្រោះជីវិតខ្ញុំទី2បងជាតារាឯកភាពយន្តដល់ល្បីល្បាញពោពេញទៅដោយកិត្តិយសនិងល្បីថាជាបរិសុទ្ធភាពពំរវល់និងសម្រាប់នារីទេរ៉ូសានស្គាល់មុខខ្ញុំច្បាស់នេះខ្ញុំសមតែចន្លោះភ្នែក ជាឡោះมันកើតទេបើខ្ញុំចូលចិត្តមើលរឿងដែលមានបងសម្ដីសឹងអីគ្រាន់តែឃើញមុខបងច្បាស់ក៏ស្គាល់ភ្លាមខ្ញុំរឹករាយបំផុតដែលបានស្គាល់បងយ៉ាងច្បាស់ដែលខុសពីពេលធ្លាប់ឃើញក្នុងផ្ទះសម្បុកសោះហើយខ្ញុំក៏លែងចង់ស្លាប់ដែរខ្លាចគ្មានពេលបាននិយាយលេងជាមួយបងឲ្យអស់ចិត្តជីវិតសាច់ក្អាក់ក្អាយនឹងវិចារគំនិតໃຈរបស់ស្រីល្អនេះ នាងស្អាតជាងវិជ្ជនីលំអនាងមាននៃស្រូបទៀងចម្លែកមកពីនាងជាកូនអ្នកមានមិនប្រកបរបរចិញ្ចឹមជីវិតលោកភិបញញឹមដូចជាវិជ្ជនីបើនាងតាំងចាត់ថាលេងកុនវិញច្បាស់ជាស៊ីដាច់វិជ្ជនីហើយអូស្គាល់ច្បាស់ណាស់រកតែខ្ញុំកុហកពីប្រវត្តិក៏មិនបានដែរចាំបាច់កុហកអីបើចង់រាប់អានគ្នាឲ្យស្มาะជារឿងរហូតនោះ យើងត្រូវតែស្គាល់គ្នាឲ្យបានច្បាស់កុំចាំបាច់លាក់លៀមអីជីវិតសੌយតិចតិចមិនឆ្លើយមកដល់វីឡាសํานាក់អូតែ7ជាន់ម៉ោង8យប់ហើយរូសាននាំជីវិតចូលទៅក្នុងបន្ទប់ជួលសម្រាប់ទេស្ច៉ូដែលមានពុកខ្នោគ្នាយ៉ាងស្អាតនៅលើតុកសាលុងមានសៀវភៅរូបភាពជាច្រើននិងអាល់ប៊ុមរូបថតស្រីល្អឲ្យគេអង្គុយមើល នាងរើសយកកន្សែងពូកោឲ្យជីវិតផ្លាស់チェញរួចប្រមូលខោអាវទៅទឹករបស់គេទៅដាក់នៅមុខគង្ហាឲ្យវាឆាប់ស្ងួតកំឡោដាក់ហ្គីតាទៅមខាងរោសានសំតោសអ្នកចូលទៅផ្លាស់ខោអាវសិនមីនុបលើកមើលគ្រប់កាយវិការរបស់ស្រីសាននាងជេនេរីមានចរិតទាន់សម័យចេះផ្គាប់គុណមញែកមញក់រូបៀបជាកូនតម្រើ តែរបៀបរបបទៅទៅផ្ញើចន់ខ្ពស់សំណាសំជាលោកស្រីបើមានភរជាចេះរយៈតផ្ញើពលលើជាការប្រសើរណាព្រោះទៅថ្ងៃអនាគតអ្នកចង់ខ្លាយខ្លួនទៅជាថកែក្រុមហ៊ុនភាពយន្តម្នាក់